អូខេទាំងអស់គ្នាបងសូមលើកយកនៅចំណុចមួយតាក់ទងជាមួយនឹងការធ្វើបែបណាឲ្យអត្ថបទយើងវាចេញទៅវាហ៊ីតវាមានមនុស្សអានច្រើនណាកុំឲ្យពួកយើងទៅសេះឲ្យសងទៅសេះឲ្យសងអញ្ចឹងទេបងសូមលើកយកចំណុចមួយគឺមុំរបស់អត្ថបទមុំរបស់អត្ថបទនេះគឺសំខាន់មែនទែនពួកយើងចំណាយពេលជាច្រើនទៅលើការសរសេរប៉ុន្តែប្រសិនបើយើងមិនបានចំណាយពេលទៅលើការជ្រើសរើសមុំឲ្យវាត្រូវទេគឺអត្ថបទដែលវាចេញមកទោះបីយើងចំណាយពេលច្រើនក៏វាសរសេរទៅវាខុសពីអ្វីដែលអ្នកអានយើងគាត់ចង់អានអញ្ចឹងណាអញ្ចឹងបានបងសង្ឃឹមថាទាំងអស់គ្នានឹងចំណាយពេលទៅតាមផ្នែករបស់ខ្លួនសិក្សាមើលថាតើមុំរបស់អត្ថបទផងពួកយើងនឹងនៅទីណាហើយ editor តាមផ្នែកត្រូវតែពិភាក្សាជាមួយនឹងកូនក្រុមរាល់សប្តាហ៍ពួកយើងត្រូវតែស្វែងរកអាមុំរបស់អត្ថបទសម្រាប់និពន្ធនៅមួយសប្តាហ៍មួយសប្តាហ៍ហ្នឹងឲ្យវាឃើញបើកាលណាយើងរកមុំនឹងអត់ឃើញទេគឺការសរសេរផងពួកយើងនឹងគឺវាចាយពេលវេលាច្រើនហើយផ្លែផ្កាដែលវាបានមកហ្នឹងវាអត់គ្រប់ជាមួយនឹងអ្វីដែលយើងចង់បានទេហើយលទ្ធផលពួកយើងនឹងទៅសេសងរហូតអញ្ចឹងទេដើម្បីឲ្យឈប់ទៅសេសងឥឡូវបងបង្ហាញពួកយើងនៅវិធីមួយចំនួនណាមុំវាសំខាន់ណាស់សម្រាប់អត្ថបទពួកយើងសម្រាប់ឲ្យអត្ថបទយើងវាទៅសេទៅវាហ៊ីតណាហើយតែបងនិយាយវាសំខាន់ដោយសារមុំគ្រាន់តែគេមើលចំណងជើងភ្លាមងាយអានណាគេងាយអានគេអានហើយគេយល់ហ៎វាងាយយល់ប៉ុន្តែអាងាយអានងាយយល់ហ្នឹងវារៀងល្មមទេអាសំខាន់ជាងគេគឺងាយស៊ីអារម្មណ៍ត្រូវចាំថារាល់អត្ថបទដែលពួកយើងដាក់ចំណងជើងមកអត់មានអារម្មណ៍ស្អីនៅក្នុងហ្នឹងទេបានន័យថាចំណងជើងដែលពួកយើងកំពុងតែធ្វើហ្នឹងគឺវានឹងបាន like មកតិចហើយបានន័យថាវានឹងអត់មានណាអានទេព្រោះវាអត់ស៊ីអារម្មណ៍មួយអ្នកអានយ៉ាងណាអញ្ចឹងបងនឹងបង្ហាញពួកយើងថាចាប់ដើមពីពួកយើងមើលវីដេអូនេះទៅតើទៅរកមុំបែបណាដើម្បីឲ្យវាស៊ីអារម្មណ៍មួយអ្នកអានណាដើម្បីឲ្យមុំចំណងជើងយើងនឹងនៅក្នុងចំណងជើងយើងវាតាក់ទាញវាត្រូវមានគ្រឿងផ្សំច្រើនណាណាវាមានគ្រឿងផ្សំច្រើនណាវាមានគ្រឿងផ្សំជាអក្ការៈវិរុទ្ធវាមានគ្រឿងផ្សំដែលសំខាន់ជាងគេនឹងគឺប្រធានហើយនឹងគុណនាមมันបាច់មានកិរិយាសព្ទក៏បានដែរនៅលើចំណងជើងអត់ចាំបាច់មានកិរិយាសព្ទទេប៉ុន្តែអ្វីដែលសំខាន់ជាងគេគឺប្រធានណាហើយនឹងគុណនាមឥឡូវយើងមើលអត្ថបទមួយនេះប្រធានដែលសំខាន់ជាងគេដែលល្បីជាងគេគឺស្ដេចថៃមែនទេស្ដេចថៃគាត់គឺជាមនុស្សដែលល្បីគឺជាមនុស្សដែលមានគេគោរពច្រើនមានប្រជាជននៅក្នុងប្រទេសថៃភាគច្រើនបំផុតគឺគោរពព្រះមហាក្សត្រហើយគាត់ក៏ល្បីដែរនៅខាងក្រៅប្រទេសអញ្ចឹងគាត់ជាប្រធានបទមួយដែលល្អដែលពួកយើងបើសិនបើអត់ដឹងទៅសេអីទេគឺត្រូវរកប្រធានបទបែបហ្នឹងអញ្ចឹងគាត់គឺជាប្រធានបទមួយដែលល្អតបមកគឺគុណនាមគុណនាមមានអីទ្របកើនដល់30,000,000ហ៎
ចឹងគេឆ្ងល់ហើយចុះហេតុអីបានជាទ្រព្យកើនដល់35លានខ្លាយជាស្ដេចមានបំផុតនេះពាក្យគុណនាមគឺមានបំផុត30ពាន់លានសុទ្ធតែជាគុណនាមណាចឹងគេមើលតែពីនេះឯងគេមើលតែអានេះមានបំផុតហើយស្ដេចថៃឯងបន្ទាប់មកគេវាយតម្លៃថាអត្ថបទហ្នឹងនិយាយពីអីតើណាចឹងមិនវាសំខាន់មែនតើនៅក្នុងការតែពួកយើងជឿឬគ្រឿងផ្សំធ្វើយ៉ាងម៉េចប្រធានបទឲ្យគេចង់ដឹងគុណនាមគ្រាន់តែលឺភ្លាមធ្លាក់ខ្លាំងគ្រប់ឬក៏រំភើបឬក៏រំជួយកុំឲ្យគុណនាមដាក់ចេញមកវាស្មើវាសាមញ្ញនៅពេលហ្នឹងគឺគ្រឿងផ្សំដែលពួកយើងដាក់ទៅចូលទៅក្នុងចំណងជើងហ្នឹងគឺវាអន់ហើយណាវាអន់ហើយហើយបងឃើញច្រើនណាស់ព្រោះថាពួកយើងនិយាយរឿងទូទៅអាទូទៅហ្នឹងគេមិនដឹងថានិយាយពីអីទេហ៎វិធីសាស្ត្រក្នុងការកសាងកូនក្រុមទៅស្អីមកមិនដឹងថានិយាយពីណាគេអញ្ចឹងអាអត្ថបទទូទៅគួរតែនាំគ្នាកាត់បន្ថយហើយត្រូវតែមានប្រធានបទតកតងឲ្យវាបានល្អគ្រឿងផ្សំហ្នឹងឲ្យវាបានល្អណាគុណនាមហ្នឹងឲ្យវាបានល្អឬគ្រឿងផ្សំបានល្អអត្ថបទយើងវានឹងហិតអញ្ចឹងត្រូវតែរើសប្រធានឲ្យបានល្អរើសគុណនាមរើសអ្វីផ្សេងផ្សេងទៀតដែលបងនឹងប្រាប់នៅពេលក្រោយពួកយើងមើលអញ្ចឹងបើអត្ថបទដែលពួកយើងទៅសេទៅគឺវាមិនស្ដាយក្រោយណាអញ្ចឹងប្រធានបទល្អហ្នឹងយ៉ាងម៉េចមនុស្សល្បីហើយមនុស្សល្បីមានច្រើនណាស់ហើយចុះហេតុអីបានជាយកតាមនុស្សដែលអត់ល្បីយកមកហើយយកមកទៅសេហើយអាគំនិតរបស់មនុស្សអត់ល្បីហ្នឹងវាសាមញ្ញទៀតគំនិតសាមញ្ញបូកមួយមនុស្សអត់ល្បីបានន័យថាប្រធានបទនឹងជាប្រធានបទដែលអត់មានអ្នកមើលហើយលទ្ធផលវាអញ្ចឹងអញ្ចឹងអ្វីដែលពួកយើងត្រូវតែរើសប្រធានបទដែលល្អត្រូវតែរើសបុគ្គលដែលល្បីរើសបុគ្គលដែលមានមនុស្សច្រើនកំពុងតែនិយាយពីគាត់ណា Mark Zuckerberg, Bill Gates, Jack Ma មានច្រើនលីកាស៊ីងមានច្រើនមែនតើអ្វីដែលពួកយើងត្រូវធ្វើមនុស្សដែលល្បីគិតមែងមនុស្សដែលល្បីពងគេខ្សែមនុស្សដែលល្បីអឺមុំទីអញ្ចឹងត្រូវតែដាក់គាត់ទៅតាមផ្នែកពួកយើងតាមផ្នែកប្រសិនបើយើងអាចចង់ដាក់ទ្រពយើងដាក់មកណាហុងពីវហុងពីវមានសាច់រឿងអីខ្លះប្រពន្ធគាត់ណាគេកូនគាត់ណាគេសាលារៀនកូនគាត់នៅណាគាត់ជិះឡានម៉ាកអីឃើញទេសុទ្ធតែអាចទៅជាប្រធានបទដែលពួកយើងអាចយកមកគាត់ជាមនុស្សល្បីឃើញអត់មិនមែនតែហុងពីវមួយណានៅជុំវិញហុងពីវហ្នឹងគឺមានប្រធានបទរាប់រយប្រធានបទឃើញទេអញ្ចឹងពួកយើងត្រូវតែតាមដានពួកគាត់ត្រូវតែតាមដានលើឧទាហរណ៍ឃើញពួកយើងទៅសេអត្ថបទនេះចង់ឲ្យកូនធំឡើងបកកែរុស្ស៊ីឪពុកម្ដាយត្រូវពង្រឹកប្រមាណចំណុចនេះហើយដល់ពេលឃើញប៊ីលហ្គេតយើងនិយាយពីកូនគាត់មកសាកបយើងនិយាយពីកូនគាត់និយាយពីការអប់រំកូនគាត់ហើយក្រៅពីហ្នឹងមានអីទៀតមានប្រពន្ធគាត់មានផ្ទះគាត់មានឡានគាត់មានឆ្កែគាត់ហេមានវ៉ែនតាគាត់មានអត្តបត្តិមួយបងទៅសេពីលីកាស៊ីងហើយលីកាស៊ីងគឺជាអ្នកមានបំផុតនៅហុងកុងហើយគាត់ពាក់នាឡិកាតម្លៃ30ដុល្លារពួកយើងឃើញហ៎នាឡិកាតម្លៃ30ដុល្លារជាប្រធានបទដែលហ៊ីតអញ្ចឹងអញ្ចឹងបើពួកយើង search គឺ search បែបហ្នឹងឬមនុស្សល្បីឲ្យឃើញឬមនុស្សល្បីឲ្យឃើញមនុស្សដែលអ្នកអានចង់អានគំរឺមនុស្សដែលអ្នកអានមិនចង់អាន
ឬមនុស្សដែលអ្នកអានចង់អានហើយបន្ទាប់មកមើលរបស់ដែលនៅជុំវិញគាត់ពួកម៉ាក់គាត់អ្នករោស៊ីមួយគាត់អតិថិជនគាត់នាឡិកាគាត់វ៉ែនតាគាត់ម៉ូតសក់គាត់ម៉ូតក្អៅគាត់ឡានគាត់ហីផ្ទះគាត់ហីខាងអចលនៈទ្រព្យនិយាយតែពីផ្ទះផងអ្នកមានអ្នកមានហ្នឹងក៏និយាយមិនអស់អត្ថបទដែរហើយច្រើនមែនទែនច្រើនមែនទែន Warren Buffett មនុស្សដែលល្បីម្នាក់ប្រកែកខាងវិនិយោគគាត់នៅផ្ទះដែលគាត់ទិញរហូតដល់60ឆ្នាំជាងហើយក៏អត់ដែរដូរផ្ទះទេទោះបីជាគាត់ខ្លាចទៅជាមហាសេដ្ឋីធំយ៉ាងណាក៏មិនដូរផ្ទះដែរពួកយើងឃើញប្រធានបទទេវាស៊ីអារម្មណ៍អញ្ចឹងអញ្ចឹងនាំគ្នាមើលមនុស្សល្បីល្បីហើយតាមឲ្យជុំវិញមនុស្សល្បីល្បីហ្នឹងមានរបស់អីខ្លះអានឹងហើយជាប្រធានបទដែលល្អដែលពួកយើងគួរតែតាមទី2គឺអាជីវកម្មផ្លៃផ្លៃពួកយើងមើល passion passion វាអាចជាអាជីវកម្មមួយដែលផ្លៃវាខុសពីដំណាំស្រូវមែនទេបើយើងនិយាយពីសក់អត់មានណាមើលទេប៉ុន្តែបើយើងនិយាយពី passion ឃើញទេវាជាអាជីវកម្មផ្លៃហើយអាជីវកម្មផ្លៃនៅស្រុកខ្មែរគឺមានច្រើនណាស់ចឹងខាង start up គួរតែនាំគ្នាធ្វើអាមួយនេះឲ្យបានច្រើនឃើញទេម៉ាត់បន្លែសូបន្លែគឺមានច្រើនមែនទែនការ៉ុតដឹងថាគេដាំការ៉ុតនៅណាទេដឹងគេដាំស្ទ្រប៊េរីនៅណាហើយវាសុទ្ធតែជាអាជីវកម្មផ្លៃផ្លៃអញ្ចឹងយើងរើសអាជីវកម្មផ្លៃផ្លៃមកគឺប្រធានបទហ្នឹងគឺវាល្អហេយើងអត់និយាយពីមនុស្សទេយើងអត់និយាយពីអាជីវកម្មផ្លៃផ្លៃទេប៉ុន្តែយើងនិយាយពីគំនិតខុសគេគំនិតខុសគេគឺចេញមកពីសហគ្រិនផ្សេងផ្សេងអញ្ចឹងត្រូវតែនាំគ្នាមើលវីដេអូឲ្យច្រើនទៅដើម្បីឲ្យបានអាគំនិតខុសពីគេហ្នឹងមកហើយពួកយើងនៅក្នុង leadership នៅក្នុង technology នៅក្នុង startup នៅក្នុង finance នៅក្នុង real estate សុទ្ធតែមានគំនិតដែលខុសពីគេអញ្ចឹងយើងត្រូវតែប្រមាញ់អាគំនិតខុសពីគេហ្នឹងឲ្យបានច្រើនហើយសំណួរថាធ្វើម៉េចបងដើម្បីបានអាគំនិតខុសពីគេហ្នឹងមកច្រើនចំឡាយគឺចំណាយពេលនៅក្នុងការអាននៅក្នុងការមើលនៅក្នុងការចេញទៅជួបភ្ញៀវបើយើងអត់ចំណាយពេលលើអា3ចំណុចហ្នឹងទេគឺអត់មានគំនិតណាធ្លាក់មកពីលើមេឃទេមែនទេអូខេអញ្ចឹងគ្រឿងផ្សំទី1ដែលពួកយើងត្រូវនាំគ្នាធ្វើឲ្យបានគឺប្រធានបទឲ្យវាល្អរើសប្រធានបទឲ្យអត់គ្រប់គ្រាន់ទេអ្នកខ្លះទៅសម្ភាសអ្នកខ្លះឬបុគ្គលល្បីល្បីយកមកទៅសេប៉ុន្តែទៅសេមកនឹងអត់បានតែ100បានតែ2បានតែ4 500 view ទេហេតុអីដោយសារពួកយើងអត់ចេះចាក់អារម្មណ៍ត្រូវតែរើសគុណនាមណាដែលវាចាក់អារម្មណ៍អេអញ្ចឹងត្រូវតែដូចគាត់នេះគាត់និយាយពីអីនេះគាត់និយាយពីមនុស្ស3ប្រភេទអេមនុស្ស3ប្រភេទមនុស្ស3ប្រភេទនឹងជាប្រធានបទគាត់នេះគឺជាប្រធានបទរកស៊ីគ្មានថ្ងៃជោគជ័យអានឹងហើយជាគុណនាមដែលចាក់អារម្មណ៍មនុស្ស3ប្រភេទហ្នឹងរកស៊ីអត់មានថ្ងៃជោគជ័យទេហើយតទៅពីចឹងអ្នករកស៊ីឬក៏មនុស្សធម្មតាតែងតែចង់ដឹងថាចាក់អា3ប្រភេទហ្នឹងអីគេដែលអត់ជោគជ័យហ្នឹងណាហើយនេះអានឹងហើយដែលវាចាក់អារម្មណ៍មនុស្សអញ្ចឹងត្រូវតែរៀនបង្កើតប្រធានបទណាដែលវាចាក់អារម្មណ៍មនុស្សដោយពួកយើងប្រើគុណនាមណាដែលវាខ្លាំងខ្លាំងអញ្ចឹងមិញបងបង្ហាញខ្លីៗណាយើងមានគ្រឿងផ្សំប្រធានហើយនិងគុណនាមក្រៅពីហ្នឹងដើម្បីឲ្យយើងជោគជ័យឈប់ទៅសេសងបងសង្ឃឹមថានៅក្នុងរយៈពេល1ខែទៅ3ខែទៀតអត់មានអ្នកចាស់ណាដែលទៅសេសងទេអ្នកចាស់ណាដែលនៅទៅសេសងគឺជាមនុស្សដែលអន់បំផុត
អញ្ចឹងឥឡូវបងប្រាប់វិធីទៀតមានយុទ្ធសាស្ត្រធំ3ដើម្បីឲ្យឈប់ទៅសេសងណាមើលហើយអនុវត្តវាទី1ត្រូវសរសេរឲ្យចំពេលវេលាទី2ត្រូវសរសេរឲ្យចំបេះដូងមនុស្សទី3ត្រូវសរសេរឲ្យចំបញ្ហាមនុស្សបើសិនបើពួកយើងសរសេរខុសពី3ហ្នឹងចម្លើយគឺពួកយើងត្រូវសរសេរសងទៀតហើយអូខេឥឡូវបងចូលមួយមួយដើម្បីបង្ហាញពួកយើងពយល់ពួកយើងឲ្យយល់ថាសរសេរឲ្យត្រូវពេលហ្នឹងយ៉ាងម៉េចយុបមិញបងចំណាយពេលលើអត្ថបទមួយនេះអានអត្ថបទមួយនឹង10នាទីសរសេរអត្ថបទមួយនឹង15នាទីអត្ថបទមួយនឹងបងចំណាយពេលតែ15នាទីទេអញ្ចឹងពួកយើងឃើញហើយបទការធំឲ្យវាត្រូវពេលហេតុអីមកជាអត្ថបទចេញទៅវាហ៊ីតគឺវាចំពេលចំពេលដែលមនុស្សទូទាំងពិភពលោកជាពិសេសអ្នកដែលនៅក្នុងខ្មែរនឹងកំពុងតែតាមដានពីក្មេង3 10អ្នកនឹងដែលវាទៅតែរកឃើញហើយទៅតែរកឃើញអានេះវាជាព្រឹត្តិការណ៍ធំហើយអញ្ចឹងទេ team breaking new យើងអត់អាចឲ្យព្រឹត្តិការណ៍ធំធំកន្លងផុតដល់យើងអត់នោះនេះមើលទេហើយបើសិនបើពួកយើងចង់រកមើលវាឃើញតើពួកយើងតាមដានតើពួកយើងតាមដានព័ត៌មានតាមដានអឺទូតាមដានវីដេអូតើតើមើលអាវីដេអូណាដែលវាស៊ីអារម្មណ៍មនុស្សដែលវាចាក់អារម្មណ៍មនុស្សអញ្ចឹងបងចង់ប្រាប់ពួកយើងថាគ្រប់ព្រឹត្តិការណ៍ធំធំទាំងអស់ពួកយើងសុទ្ធតែអាចទាញចូលនៅក្នុង Business Cambodia ទាំងអស់ហេតុអីពួកយើងនិយាយពីការលើកទឹកចិត្តមនុស្សនេះឃើញអត្ថបទហ្នឹងឯងវាជាព្រឹត្តិការណ៍សង្គមប៉ុន្តែយើងអាចទាញវាទៅជាព្រឹត្តិការណ៍មួយដែលលើកទឹកចិត្តអ្នករ៉ូស៊ីហើយអត់វិញសាររបស់អ្នកមួយទឹកហ្នឹងវាលើកទឹកចិត្តមនុស្សរាប់លានអ្នកធ្វើឲ្យមនុស្សរំជួលចិត្តណាហើយវាត្រូវជាមួយនឹងពេលវេលាព្រឹត្តិការណ៍ធំហ្នឹងអត្ថបទបែបហ្នឹងហើយដែលពួកយើងទៅសេទៅវាឈប់សងអូខេអញ្ចឹងទៅសេត្រូវពេលមានន័យថាម៉េចមានន័យថាបើអ្នកអានកំពុងនិយាយពី A យើងត្រូវតែសរសេរពី A អញ្ចឹងខាងហេរញ្ញវត្ថុបំមិនដឹងថាត្រូវសរសេរអីទេទៅធនាគារគាទៅហើយអង្គុយស្ដាប់មើលតើភ្ញៀវរបស់ធនាគារនឹងកំពុងនិយាយពីអីអញ្ចឹងនៅពេលដែលយើងដឹងថាមនុស្សមកជាងនគរកំពុងតែនិយាយពីអាក្មេង13អ្នកហ្នឹងយើងត្រូវសរសេរពីអាក្មេង13អ្នកហ្នឹងទី2អ្នកអានយើងកំពុងតែបារម្ភពីអីគេខ្លះហេឥឡូវបោះឆ្នោតចិត្តមកដល់ហើយហេបោះឆ្នោតចិត្តមកដល់ហើយអញ្ចឹងប្រធានបទយើងត្រូវតាក់ទងមួយការបោះឆ្នោតត្រូវតាក់ទងមួយនយោបាយប៉ុន្តែយើងអត់ទៅសេនយោបាយទេយើងត្រូវទាញនយោបាយទៅជាការលើកទឹកចិត្តហើយអត់អញ្ចឹងកំពុងតែប្រំពីអីប្រំរឿងលុយប្រំរឿងលុយជីវភាពអត់កើនណែហើយអញ្ចឹងអានឹងហើយសុទ្ធតែជាអវ័យដែលអ្នកអានត្រូវការដឹងទី3យើងទៅសេដើម្បីដោះស្រាយបញ្ហាមនុស្សមើលអត្តបទយើងមើលតើចេញទៅដោះស្រាយបញ្ហាអីបើដោះស្រាយបញ្ហាទូទៅទេកុំទៅសេត្រូវតែទៅសេអត្តបទណាដែលដោះស្រាយបញ្ហាធំធំគឺបញ្ហារបស់មនុស្សមួយនគរអានឹងជាបញ្ហាធំណាអានឹងពួកយើងធ្វើចឹងទៅពួកយើងនឹងទៅសេទៅវាចៅពេលវេលាទៅសេឲ្យចំបេះដូងមនុស្សត្រូវធ្វើម៉េចគឺត្រូវចាក់អារម្មណ៍ទៅសេឲ្យត្រូវជាមួយនឹងបេះដូងមនុស្សគឺត្រូវចាក់អារម្មណ៍អញ្ចឹងនៅក្នុងប្រធានបទយើងទាំងអស់ត្រូវតែមានអារម្មណ៍នៅក្នុងហ្នឹងពួកយើងឃើញរំជួលចិត្តរំជួលចិត្ត
អីអត់ត្រូវតែមានអាពាក្យហ្នឹងនៅក្នុងអត្ថបទយើងនៅក្នុងចំណងជើងយើងទើបបានវាអារម្មណ៍វាចេញមកបើកាន់តែអារម្មណ៍វាចេញមកគឺវាចំបេះដូងមនុស្សហើយណាទី3ចុងក្រោយបំផុតគឺចំបញ្ហាមនុស្សចំបញ្ហាមនុស្សបញ្ហាមនុស្សគឺមានច្រើនណាស់ពួកយើងត្រូវតែរើសយកអាបញ្ហាណាដែលធំធំលុយលុយឥឡូវហ្នឹងបំណុលឥឡូវហ្នឹងជីវភាព stress stress នរណាក៏ stress ដែររស់នៅសពថ្ងៃនរណាក៏ stress ដែរអញ្ចឹងត្រូវតែសរសេរប្រធានបទតាក់ទងមួយ stress រស់នៅនរណាក៏ stress ដែរហ៎ប៉ុន្តែមនុស្សដែលជោគជ័យគឺជាមនុស្សដែលចេះដោះស្រាយដែលចេះគ្រប់គ្រង stress សម្ពាធការងារដឹកនាំមនុស្សគ្រប់គ្រងមនុស្សវាអត់ស្រួលទេអញ្ចឹងសុទ្ធតែប្រធានបទតែយើងអាចចាប់អត់ចេះរស់ស៊ីមនុស្សច្រើនណាស់អត់ចេះរស់ស៊ីហើយអត់តាក់ទោមួយប្រធានបទអត់ចេះរស់ស៊ីត្រូវចេញប្រធានបទមកនៅក្នុងការចាប់ដើមរស់ស៊ីអត់ចេះរស់ស៊ីហើយសុទ្ធតែជាបញ្ហាអត់ចេះមើលគំនិតរស់ស៊ីមានលុយចេះតែចាប់ដើមហើយអត់សុទ្ធតែជាបញ្ហាធំរបស់មនុស្សខ្វះក្តីសង្ឃឹមមានមនុស្សច្រើនណាស់កំពុងតែរស់នៅខ្វះក្តីសង្ឃឹមខ្វះជំនឿខ្វះឆន្ទៈខ្វះការតស៊ូសុទ្ធតែជាប្រធានបទដែលវាចំបញ្ហារបស់មនុស្សដែលពួកយើងគួរតែសរសេរយ៉ាអញ្ចឹងបងលើឧទាហរណ៍ថាបងខាងបច្ចេកវិទ្យាសរសេរពីបំណុលបានទេសរសេរពីជីវភាពបានទេបានហេយើងអាចសរសេរពីបំណុលរបស់ស្ថាបនិកឬក៏សហគ្រិនបច្ចេកវិទ្យាមួយចំនួនដែលគាត់ធ្លាប់ជាប់ពាក់គេវ៉ាន់ក៏ឥឡូវគាត់ក្លាយទៅជាប្រធានក្រុមហ៊ុនបច្ចេកវិទ្យាដ៏ធំហ៎អញ្ចឹងអាបំណុលនេះមិនមែនតែផ្នែកហិរញ្ញវត្ថុទេផ្នែក real estate ក៏យើងអាចទៅសេបានផ្នែក start up ក៏យើងទៅសេបានផ្នែក technology ក៏យើងទៅសេបានផ្នែក ASEAN ក៏យើងទៅសេបានដែរនៅ ASEAN មានមនុស្សជាប់ពាក់គេវ៉ាន់ក៏ច្រើនណាស់ត្រូវយកវាយកមកទៅសេហើយអត់អញ្ចឹងនេះអាពាក្យទាំងអស់នេះណាពាក្យទាំងអស់ដែលបងបង្ហាញនេះយកវាយកទៅជាធ្វើជាគោលដៅធ្វើជាមុំទៅអានឹងហើយវានឹងដោះស្រាយបញ្ហាមនុស្សច្រើនណាស់អូខេហើយក៏នៅមានបញ្ហាធំធំជាច្រើនទៀតដែលពួកយើងនាំគ្នាសិក្សាអស់គ្នាទៅនឹងឃើញអានឹងកាន់តែច្បាស់អញ្ចឹងបងសង្ឃឹមថាពួកយើងមើលវីដេអូនេះហើយនឹងឈប់សរសេរសងសម្រាប់អត្ថបទទៀតហើយជាពិសេសគឺអ្នកចាស់ចាស់មិនគួរសរសេរសងទៀតទេអរគុណ